អំពុំមីងហើយមើលចរិតកូនពៅអ្នកខាងនេះណាដឹងមិនទេនឹងបន្ទាប់ពីគេអង្គុយមើលតុក្កតាញ៉ាំផ្លែឈើមកអារឿងតុក្កតាគេចូលសួនបេះផ្លែឈើញ៉ាំមកតំណងឆ្ងាញ់សង្ស័យតែពេលហ្នឹងអង្គុយមើលបដាលេបទឹកមាត់បដាតាមមើលបានជាគេមកលន្ទួសូមឲ្យម៉ាម៉ាជូនគេទៅទិញផ្លែឈើញ៉ាំដែរហើយម៉ាម៉ាប្រាប់ថាឲ្យកូននិយាយសាធុហើយទៅពេលម៉ាម៉ាដល់ច្រមុះមកហើយតែគេចង់បានផ្លែឈើញ៉ាំក៏គេធ្វើតាមគេក៏លើកដៃគេមួយចំហៀងមើលសាធុម៉េចរនឹកមើលសិនដូចជាចង់ភ្លេចថាមែនមែននេះគេសាធុគេលើកដៃអញ្ចឹង ដល់ម៉ាម៉ាប្រាប់ថាលើកដៃពីរសាពះសាធុម៉ាម៉ាឲ្យដល់ច្រមុះមកដល់ទៅគេក៏លើកដៃសាពះអញ្ចឹងណាហ្នឹងហើយអញ្ចឹងអានឹងអាចទទួលយកបានអត់អ៊ំពូមីង OK ម៉ាម៉ាក៏ជូនទៅតាមដោយបំណងហើយពេលដើរទៅតាមផ្លូវនឹងចិត្តដល់ផ្សារក៏ក្លេកឃើញកាបូបលុយគេទៀតហ៎ ឃើញកាបូបទូចគេស្ពីតនឹងតណោងហ្នឹងក៏ឆ្លៀតសំឆៃគេមើលបន្តិចសិនទៅដល់ពេលហ្នឹងគេអស់សំណើចគេមិនដឹងជាគេអស់សំណើចគេរឿងអីទេតែក៏គេមិនកំណាញ់ដែរគេឲ្យមើលតើណាមួយមនុស្សចង់អួតផងមើលទៅទំនងច្រើនរបស់គេនឹងកន្លះកាបូបដែរហ្នឹងចាំមើលអ្នកធ្លាប់សើចអូនប្រហែលសើចលីសមអីពេលហ្នឹងហើយមកអាវកាក់គេលោកអើយចាស់ចែគេទឹកជំរុះឲ្យ មកល្មមកូនពៅម្ដាយតើឥឡូវមកមើលទាំងអស់គ្នាអ៊ំពមេងគេរត់ឲ្យមើលឯនេះតែនតែនតែនមើលទឹកមុខគេណោះគេសំបានច្រើនណាបានគេសប្បាយចិត្ត គេឃើញកាក់គេមានច្រើនតែអត់ដឹងប្រមាណទេដឹងតែច្រើន ដឹងតែសង្ឃឹមហើយប៉ុណ្ណឹងដល់ចិត្តដល់ផ្សារល្មមឆ្លៀតគេយកបង្ហាញឲ្យមើលម្ដងទៀតខ្លាចនឹងច្បាស់ គេអគេថាគេមានអាកាក់ធំនេះមួយដែរប៉ុណ្ណឹងដឹងឲ្យបានអាលឹកមួយផ្លែលុយម៉ែ កាត់កាត់ចេញពីផ្សារមកដល់ផ្ទះហឹមបានអាលឹកមែនឃើញអាស្ទាយនឹងឯងតកតាគេញ៉ាំផ្លែឈើនោះឃើញតកតាគេញ៉ាំអញ្ចឹងដូចឆ្ងាញ់ណាស់ថាមកចំណោមហ្នឹងខុសគេខុសឯងតែមួយបើមើលអាបងដែលឈីគេញ៉ាំផ្លែឈើវិញណាមើលគេញ៉ាំសឹងតែមិនហើបមាត់ផង Oh គេញ៉ាំ yeah. មានរបៀបរបស់គេតាំងពីដើមញ៉ាំរបៀបហ្នឹងគេញ៉ាំតាមប៉ាប៉ាគេគេញ៉ាំងាយហើបមាត់ឬខ្វឹបខ្វឹបទេបើម្នាក់នេះវិញក្បាច់បដ ாய் មានអាញ៉ាំអាលឹកផងមានអាដៃម្ខាងកាន់ឈើរីផង ឆ្លៀតមានអ្នកបញ្ចុកទៀតហឹមតែប៉ុណ្ណឹងញ៉ាំឆ្ងាញ់ដូចទឹកកតាហើយតោះមានថែមទឹកអីមកទៀតហើយណោះហឹមបែបទឹកម្រិតគេដឹងហ្នឹងហើយមើលទឹកមុខហ៎ដូចជាលេបលេងចង់តន់ហើយមកពេកមើលទឹកមុខលេបមិនតន់ចង់រួចផងមានអ្នកហុចចេះតែហុចមករហូតមានអ្នកណាទៀតចាស់ចែគេហ្នឹងណោះហុចមកទៀតហើយណោះចេះហុចទៅខំញាត់ប្អូនឲ្យប្អូនឆាប់ធំខំញាត់ប្អូនហ្នឹងមិនដឹងជាចង់ធ្វើបាបប្អូនឬម៉េច តែទោះយ៉ាងណាពីគ្រប់នៅតែទទួលបានចំណិចនោះ